វីដេអូមុននេះខ្ញុំធ្វើវីដេអូនិយាយពីរឿងអ្នកបោក Apex Soda Gaming គ្នាយើងហើយគាត់ថាមានគ្នាយើងច្រើនបាទគឺថាគាត់ពេញចិត្តខ្លាំងមែនទែនគ្នាយើងបាទហើយក៏មានអ្នកចាញ់បោកគេក៏ច្រើនដែរបាទតែខ្ញុំសូមប្រាប់នេះគ្នាយើងបាទគឺថាមួយនឹងវាលេង style ថ្មីទេគ្នាយើងបាទគឺថាតាំងខ្ញុំធ្វើវីដេអូដាក់ហ្នឹងមកប្រាមកគឺថាវាបដូរឈ្មោះ page បដូរអស់លេងហ៎បាទហើយ page គេមានឈ្មោះថា Lambo Gaming. No, អត់ដាក់ចឹងទេដាក់ Lambo Gaming អានេះចេញមកមិនច្រឡំគេមែនគ្នាយើងបាទថ្មីរហូតអាមួយហ្នឹងបាទសាហាវមែនទែនបាទហើយគឺថាក្នុង story សត្វតែអ្នកចាញ់បោកវាហ្នឹងគ្នាយើងហ្នឹងហើយហើយបន្ទាប់ខ្ញុំ search ទៅ search មកគឺថាខ្ញុំមានអា page បោកមួយទៀតគ្នាបាទគឺថាហ្នឹងតែមួយទេគ្នាយើងបាទហ្នឹងហើយគ្នាវាតែមួយតែចាំមើលមួយទៀតនេះនេះនេះ idol របស់យើងមកទៀតទេគ្នាយើងបាទនេះនេះអ្នកគ្នាជួយ chat តលេងម្នាក់មួយផងបាទនេះ idol របស់យើងគឺថា page វាតែមួយទេគ្នាយើងបាទគ្នាវាទេហ្នឹងហើយអ្នកគ្នាឃើញ account លយលយឃើញ view ច្រើនច្រើនឃើញ like ច្រើនច្រើនក៏ប៉ុន្តែវា boost ទេគ្នាយើងបាទហ្នឹងហើយមិនអ្នកមើលតែមើលវាពិតពិតទេអត់ទេអ្នកគ្នាមុនទិញអ្នកគ្នាគិតច្បាស់លាស់គ្នាយើងបាទហ្នឹងហើយចាំស្គាល់ច្បាស់ចាំទិញហ្នឹងហើយ search search មើលផងមុនទិញហ្នឹងហើយខ្ញុំក៏មិនមែនតែចងកម្មចងពៀជាមួយនឹងអា Lambo ឡាំបោកហ្នឹងទេគ្នាយើងបាទគ្រាន់តែថាគ្នាយើង chat មកខ្ញុំច្រើនពេកអញ្ចឹងណាចាញ់បោកវាអញ្ចឹងណាគ្នាយើងហ្នឹងហើយខ្ញុំក៏ធ្វើវីដេអូប្រាប់គ្នាយើងឲ្យដឹងទៅកុំឲ្យចាញ់បោកគេបាទហ្នឹងហើយហើយបើគ្នាចង់ទិញ account លក់ account ដែលសុវត្ថិភាពគ្នាយើងមិនបាច់ទិញណាទេបាទ page NTK ក៏មិញហ្នឹងទិញយកហ្មងទៅគ្នាយើងចង់លក់ក៏បានអីក៏បានដែរបាទគឺថាស្តង់ដាគ្នាយើងហើយ account ដែលទិញមកខ្ញុំហ្នឹងគ្នាមិនគាត់ថាមិនភ័យបាទគាត់ថាសុវត្ថិភាពលើសពីសុវត្ថិភាពបងគ្នាយើងហ្នឹងហើយហើយគាត់ថាមាន Twitter មានគោប្រព័ន្ធ QR ត្រឹមត្រូវបាទហ្នឹងហើយជាមួយនឹងឯកសារ Gmail លេខមួយ set គ្នាយើងបាទអត់បាត់តាណាទេបាទគាត់ថាសុវត្ថិភាពតែម្ដងហើយឡើយហ្នឹងគឺថាខ្ញុំមកទទួលដក Gmail វិញណាគ្នាយើងបើសិនជាណាគេចង់ដក Gmail រៀបចំ account មកស្អាតឬក៏ដូរលេខកូដដូរអីគ្នា chat មកបាទហ្នឹងហើយគឺថា admin ទទួលធ្វើមកស្អាតតែម្ដងបាទហ្នឹងហើយគឺថាធានាមកស្អាត OK វីដេអូនេះមានប៉ុណ្្នឹងផងដែរបាទបើសិនជាស្រឡាញ់ចិត្តនៅ NTK ក៏មិញក៏ភ្លេច like share វីដេអូនេះបានច្រើនផងណាបាទបើសិនជាចង់លក់ account អីគ្នា chat ចុះ page មកបាទហ្នឹងហើយសម្រាប់ខ្ញុំបាទ NTK Gaming សូមជម្រាបលាផងដែរណាបាទ bye bye.